បាទ William ត្រូវបានបដូរចេញមក William បាទបង្ហាញរងលេងល្អមែនតើមកសម្រាប់កីឡាករបសុជាតិអេស្ប៉ាញនោះនេះដែលគេកីឡាករណាក៏ទងត្រាម្ដង10ឆ្នាំនេះ William នេះ William តងត្រាម្ដង10ឆ្នាំហើយតម្លៃខ្លួនសម្រាប់ការទិញប្រដៃកុងត្រាបើសិនមានក្លឹបណាចង់ចាប់អារម្មណ៍ជាមួយនឹងកីឡាកររូបនេះបាទគឺ135លានមែនទេស្ដីបាទអាយដលបាទអេដមីនសូយ៉ាទស្សនាកាពូជាបន្តតលែមកខាងក្រោយបាទទីងឡាកររបស់បេបៀបៃទីវាសៀងពិភពលោកបាទសម្រាប់ Manchester United បាទនឹងធ្វើការប្រកួតបាទជាមួយនឹងក្រុម Wolverhampton Wanderers បាទនៅថ្ងៃទី20រាប់ពីវេលាម៉ោង2បាទសម្រាប់ការប្រកួតនៅក្នុងក្របខ័ណ្ឌ English Premier League រដូវកាលសប្តាហ៍ទី2បាទបាទជាឱកាសនេះបាទប្រិមត្តមានកិច្ចសន្យាថ្លៃមកគុណមកតដល់អ្នកឧបត្ថម្ភការផ្សាយបាទគឺ truembet.com បាទគឺជាវេបសាយកំសាន្តអនឡាញបាទដែលមានភាពជឿជាក់អាយ៉ាមកចេញហើយនេះគូអាត្លីតិកបៀបៅរបស់ប្រិមត្តមកជើងកន្លែងនេះឆ្ងាញ់មែនតើគ្រាប់បាល់ល្អប្រចាំសប្តាហ៍ទី1របស់ក្របខ័ណ្ឌឡាលីកាអូយបាទដូចូលមកដូចចូលឲ្យស៊ីអញ្ចឹងបាទប្រិមត្តបាទសម្រាប់កឡាកោបាទអាដូរីសសញ្ជាតិអេស្ប៉ាញបាទទៅបានបដូរចូលអ្មិចមិញនោះទេបាទ1ទល់នឹង0ជាមួយនឹងការសុទ្ធដ៏ល្អបាទអាន់ដូរីសកឡាករសញ្ជាតិអេស្ប៉ាញអាយុ38ឆ្នាំហើយប្រិមិត្តបាទកាន់តែចាស់កាន់តែហឹលបាទនេះគេហៅថាខ្ញីណាកាន់តែចាស់កាន់តែហឹលបាទ38ឆ្នាំបាទប្រិមិត្តប៉ុន្តែការសម្រេចគ្រាប់បាល់នេះបាទមិនអោយចាញ់រ៉ូណាល់ដូមកអោយចាញ់ការ៉េតបែលប្រហែលទេបាទទស្សនាការលើកចេញពីស្លាប់ខាងស្ដាំបាទនេះឆ្ងាញ់ណាស់បងប្អូនឲ្យឆ្ងាញ់ណាស់មកជើងនេះມັນសរសើរມັນបានទេអូបាទអ្នកសុនសំដងគិចឲ្យឡើងវីហើយស្ទើរគេនឹងលោតចាប់មិនទាន់ទេប្រាប់ពេញតែម្ដងពេញជើងលោតតែម្ដងអត់មានប៉ែលអត់មានអីទេណាសុំសរសើរបាទវាបើបាទអ្នកគ្រប់គ្រងសបាយរីរីមែនតើបាទមកជើងនេះយាយលោកអាញាកដាកំពុងតែបាទទៀងមកហើយក៏ត្រៀមដាក់កញ្ចែចូលមាត់ផងដែរឱកាសចុងក្រោយរបស់រ៉ាវីញ៉ាលើកចូលប្រអប់គ្រោះថ្នាក់បាទតែមកក្បាលអូស្មាន់ណេដេមបេឡេដេមបេឡេកាត់កន្លែងនេះមានការរំខានលោកអាញាកដាបានសម្រេចចិត្តក្លងកញ្ចែ